สุดท้ายผมหมายบองปอนอย่างออกนี้สวากุมกันชนะเจนลงใบหายเรื่องราวบอยืนในทางนี้วิคือจีหายกาดอนทดมวยระบองใส่มาเนี่ยเนเปย์แต่กวาดบานแต่จูนประตูเกมมากระไรหายกำลังเปย์แต่กวาดแต่จูนประตูเกมมากระไรมวยนั้นคือบองใส่แม่นั้นคือกวาดบานในท่ากวาดกับบานจุหายกาจำไรอย่างเรื่องรนทุนจิจาในขนมประตูจูนมวยนั้นจังไปจอนดังท่าหายกาจำไรนั้นเวียกวยคลายหรือกอรนทดคลางกับรัตนะก็มอตขาดไปยุยืงโจตสดับใส่เรื่องระบบกวาดแต่งออกนี้มันตายมันถึงโจตสดับใส่เรื่องระบบกวาดไอ้มินกับสมเอาบองโอนหนึ่งออกนี้นั้นผมพยายามจะ subscribe หรือก็ด่ารูกันดังโดยชนะมินเนี่ยมวยพ้องดำใบแต่ตัวบ้านรัววิดีโอได้บินมันอัพโหลดโจตขนมชนะแล้วนะให้พวกไม้บองโอนหนึ่งออกนี้ก็อาจแชร์วิดีโอระบายมินนั้นแต่การพวกไม้บองโอนหรือไตเตี้ยดำใบเอาปกวดมันสดับจิกากำซานเลียงจากออกนี้นะตอนจังก็มอยขาดไปยุยืงโจตสดับใส่เรื่องระบบกวดจากออกนี้ได้เรื่องราวนั้นพองได้คือวิบาลการลังกัดปีกำหลงชนำปีปอนดอกประบุนนะจังเรื่องราวนั้นคือวิบาลการลังไปเรียงอยู่กัวซอมได้วิบาลการลังตะเลบองสไลมันเนี่ยได้กอดเมียนชโมธาบองสไลพีให้บองสไลพีนั้นคือกอดมันลังทั่วกามาในตีกรงพนมเปญเนี่ยได้กอดทาไปนั้นคือกอดบ้านมาทั่วกาในขนมจัดซาตุ่มเนิบมากระไหลได้ในขนมตีกรงพนมเปญเยอะนั่งให้ไปนั่งบงเพียกอดกับบ้านแต่จัวประตูเกมากระไหลในกบายกระไหลจัดกระไหลทั่วการะบอกกอดนั่งนะปมไม้บงปนจังไปนั่งกอดทาไปแต่บงคือกอดในขนมประตูจัวนั่งนะคือประตูจัวนั่งคือวีมันเซอร์จิตทมไอ้คลางนาโนเตให้ประตูได้กอดจัวนั่งคือวีสตันไอจอนติใบเตียนให้กอดทาไปนั่งคือกอดเนื้อตายมันเนี่ยไอให้กอดแต่ทั่วการเงียระบอกกอดจังนะเจ้าดอกเปรกกอดแต่ทั่วการเงียน่ะหนังเรียงยูกูซ้ำเต้ครอยมาเตี้ยบงเพียกอดบ้านใหญ่ท่าบองปะโอนหรือบอกกอดได้เนื้อไอ้สกนั้นจำนวนปีเนี่ยเตี้ยได้คือกอดบ้านล่างมาทั่วการในขนมตีกรงพนมเปญได้นะปงมาบงปนได้เป็นนังพอกได้นังประตูจัวได้ระบอบองสีพีนังก็ท่าขนมประตูนังคือวีเรียงตู้จ้ะเจ้าก็ท่าปะปะรู้เนื้อคลั่งเหมือนเต้นไปได้บองปะโอนบอกกอดปีเนี่ยเตี้ยล่างมันเนื้อจมูกกอดได้เจ้าก็ท่าไปนังวีเรียงจังเอียดวีเรียงไอ้พองเหรอประตูมาบงเพียกอดกับบ้านสำหรับเจ็ดจมูกนังบองปะโอนบอกกอดปีเนี่ยเตี้ยนังไงปุกกอดนังชบเนื้อประตูจัวมวยนังให้ไปนังกอดก็สำหรับจะท่ากอดนังแต่จัวประตูเกเนื้อขางกราวนังแต่ก็ท่าประตูได้จัวเนื้อขางกราวนังคือวีเรียงมันเสียทมโดยเนื้อประตูขางเลือดเต้ก่อนท่าประตูนังวีเรียงเงี้ยสัวเนื้อไปได้กอดเจนโจแต่ทั่วกางเงี้ยนะผู้วิสต์ในจอนขอมได้ให้นำมวยเตี้ยประตูได้กอดจัวเนื้อนังก็วีเรียกนะท่าวีมันเสียจีด้วยท่าจึงเอียดครั้งโดยประตูได้กอดบานจัวไปหมดนั่นนะจงท่าเปได้กอดโจเติมประตูจัวนังแต่บอกนะก็ท่าเปเพลดาวโจตัวนั้นคือวีเรียงเหลือเงินนะประมาณปนหรือวิท่าโดยมันจ้าเตี้ยจัวนั่งนะคือเกี่ยบ้านดักเพลิงเนอไหลตามเพลิงดาแต่ผัวด้วยท่าเกี่ยท่ากี่ซ่อมใจเพลิงแบบดังนะประมาณบนก็ท่าสเปียเปเพลิงดาวโจตัวนั้นคือวีเรียงเงินเอาเซอร์มินเพลิงเอาเซอร์มินไอเต้ดับเปแต่ก็ดาวโจตัวดอกไหลประตูมวยนั้นก็ท่าประตูมวยนั้นวีมินอัดมินประอุ้ยมินไอเตี้ยนี่เตอนะประมาณบนก่อนท่าประตูนั้นคือวีสในจอนข้างขมได้จะดับไปกวาดโจแต่เมื่อในขนมประตูนั้นก็ท่าสเปียในขนมประตูนั้นวีเรียงเลยท่าวีอย่างทมหรือโมมันเสียจังเอ็ดคลางโดยประตูได้กอดรุ่นในแต่โบงนะไปจังไปกอดโจแต่เมื่อเต้ก็ท่าโอเคกอดหนึ่งโยประตูนั่งหนึ่งจัวประตูนั่งไอ้จังเต้ประตูบ่งเพียกอดบ้านใหญ่ประตูจิตท่าในขนมประตูจุงไว้นะคือเกมินหังม้วยสำหรับโดยท่าเกดะไซน์ไอ้โดยท่าเกไซน์จะเนียงประตูจะเนียงไอ้จังนะประตูจำลายไอ้ก็ท่าในขนมประตูนั่งคือเนื้อเลือกไหลหังนั่งคือเมียนท่าจานเฉียงเปลี่ยนมวยให้เนื้อเลือกจานเฉียงเปลี่ยนนั่งเมียนสอเมียนไอ้จังนะประมาณบอลจังก่อนถามบองเสียเพียกอดเคยเมียนจานเฉียงเปลี่ยนเมียนสอเนื้อเลือกไหลหังนั่งจังเต๋อบองเสียเพียกอดกอมบานเตอหรือท่าเรือว่าหวานเจนปีกับไหลหังนั่งได้คือกอดตกเนื้อหนังโหดนะจังก่อนกอดท่าเรียบจอมไอ้ว่าหวานบอกกอดเรียบจอมบอกประตูบอกไอ้ให้กอดกับบันย่อหวานเรียบโจตะขนมประตูนั่งเตอแต่เปได้กอดย่อหวานแต่โจในขนมประตูนั่งบองเสียเพียกอดกอด้วยท่าก็ติ้งผายเชยเยอะไอ้มาด่าซายในขนมประตูนังได้นะแต่ใบไอ้เกซายจะเนียงประตูจะเนียงไอ้กวดจังเต้เจ้าดอกเปได้บองสีพีกวดรีบจอมซายไอ้รวยๆจังเต้นึกทั้งไงเด็กกวดโจแต่เนินหนัง
ពេលដែលគាត់ចូលទៅនៅហ្នឹងគឺគាត់អត់បានជួបហេតុការណ៍ឬក៏ឃើញរឿងអីចម្លែកនៅក្នុងបន្ទប់ហ្នឹងដែរអញ្ចឹងពេលស្អែកឡើងបងសេភាគាត់ក៏ដូចថាទៅធ្វើការងាររបស់គាត់អញ្ចឹងណាហើយបងប្អូនរបស់គាត់ចំនួន2នាក់ទៀតហ្នឹងពួកគាត់គឺធ្វើការនៅកន្លែងថាការងារផ្សេងគ្នាណាដល់ពេលល្ងាចដល់ពេលអីបានពួកគាត់ហ្នឹងបានជួបជុំគ្នាកន្លងទៅប្រហែលជាបាន 3-4 ថ្ងៃក្រោយមកបងប្អូនរបស់គាត់2នាក់ទៀតហ្នឹងគឺដូចថាពួកគាត់ហ្នឹងអត់បានសម្រាកនៅក្នុងបន្ទប់ហ្នឹងជាមួយបងសេភាទេគឺគាត់ដូចថាត្រូវដូចថាកន្លែងការងាររបស់គាត់ហ្នឹងគឺតម្រូវឲ្យពួកគាត់ហ្នឹងចុះទៅធ្វើការងារនៅតាមខេត្តអញ្ចឹងបងប្អូន2នាក់គាត់ហ្នឹងគឺអត់បាននៅសម្រាកនៅហ្នឹងទេគឺមានតែបងសេភាទេដែលគាត់នៅសម្រាកនៅក្នុងបន្ទប់ជួលមួយហ្នឹងចឹងក្រោយពេលដែលបងប្អូនរបស់គាត់ទៅតាមខេត្តគាត់ថាយប់ហ្នឹងបងសេភាពេលដែលគាត់មកដល់បន្ទប់ហ្នឹងគឺខ្ទង់ម៉ោងប្រហែលជា8-9 យប់ពេលដែលគាត់ចេញពីធ្វើការងារមកវិញហ្នឹងពេលដែលគាត់មកដល់បន្ទប់ហ្នឹងហើយគាត់ក៏បានរៀបចំហូបបាយមួយទឹកមួយអីតាមធម្មតារបស់គាត់អញ្ចឹងដល់ពេលគាត់ហូបបាយហូបអីហើយហ្នឹងគាត់ក៏អត់ទាន់សម្រាកភ្លាមដែរដោយគាត់គឺនៅអង្គុយចុចលេងទូរស័ព្ទហ្នឹងណាអញ្ចឹងដល់ពេលគាត់អង្គុយចុចលេងទូរស័ព្ទហ្នឹងដូចថាវារៀងល្ងុយដេកវារៀងដូចថាទុនភ្នែកណាបងប្អូនពេលហ្នឹងបងសេភាគាត់ក៏បានដេកនៅលើខេហ្នឹងទៅប៉ុន្តែអាកំឡុងពេលដែលគាត់កំពុងតែដេកនៅលើខេហ្នឹងពេលដែលគាត់ដេករៀងអាលាវហ្នឹងស្រាប់តែពេលហ្នឹងបងភាគឺគាត់បើកភ្នែកទៅគឺគាត់បានឃើញថាមានមនុស្សស្រីម្នាក់ហើយសក់វែងខ្លាំងមែនទែនគឺបានអង្គុយនៅកន្លែងចុងជើងខែរបស់គាត់ដែលគាត់កំពុងតែដេកហ្នឹងដែលគាត់ថាពេលហ្នឹងគឺគាត់បានឃើញតែរូបរាងតែពីខាងក្រោយណាដល់ពេលហ្នឹងបងភាគឺរបៀបថាមនុស្សដេករៀងអាលាវអញ្ចឹងណាគឺគាត់មើលអត់សូវច្បាស់ទេដល់ពេលគាត់បើកភ្នែកមកម្សាទៀតស្រាប់តែមនុស្សស្រីដែលសក់វែងហ្នឹងគឺវាអត់ឃើញនៅកន្លែងចុងជើងរបស់គាត់ណាអញ្ចឹងពេលហ្នឹងបងសេភាគាត់ក៏គិតក្នុងចិត្តថាប្រហែលជាមិញហ្នឹងគាត់យល់សពយល់អីអញ្ចឹងណារហូតដល់ស្អែកឡើងពេលហ្នឹងបងសេភាគាត់ក៏បានរៀបចំចេញពីបន្ទប់ជួលហ្នឹងទៅធ្វើការងាររបស់គាត់នៅពេលល្ងាចដែលគាត់ត្រឡប់មកផ្ទះវិញហ្នឹងប្រហែលជាខ្ទង់ម៉ោង8ជាងហ្នឹងពេលដែលគាត់មកដល់ពេលហ្នឹងគាត់ក៏ដូចថាហូបបាយមួយទឹកមួយអីតាមធម្មតារបស់គាត់ទៅហើយពេលហ្នឹងគាត់ក៏ដូចថានឹងអង្គុយចុចលេងតាមទូរស័ព្ទលេងអីនៅលើក្រែហ្នឹងរហូតដល់ម៉ោងប្រហែលជា 7:11 បងសេភាគាត់ក៏បានដូចថារៀងល្ងួយដេកគាត់ក៏សង្ងំដេកទៅលើខេហ្នឹងណាប៉ុន្តែដល់ពេលដែលគាត់កំពុងតែសង្ងំដេកហ្នឹងគឺគាត់ដេកអត់តន់លក់ទេរបៀបថាគាត់រើទៅរើមកអញ្ចឹងណាដល់ពេលគាត់ដូចថារើទៅរើមកគាត់អត់តន់ដូចថាងួយដេកស្រួលគាត់ក៏បានងើបឡើងទៅផឹកទឹកដល់ពេលគាត់ងើបឡើងទៅផឹកទឹកអីអញ្ចឹងទៅពេលគាត់ដើរមកវិញហ្នឹងណាគាត់ក៏សង្ងំមកដេកលើខេហ្នឹងវិញដល់ពេលគាត់ដេករៀងចិត្តលក់ហ្នឹងពេលហ្នឹងគាត់ក៏ដូចថាគាត់ក៏សង្ងំទាំងដេករបៀបថាទាំងបខំដេកបន្តិចអីបន្តិចអញ្ចឹងស្រាប់តែពេលហ្នឹងគាត់គឺបានឃើញសម្ៅមនុស្សស្រីម្នាក់ដែលសក់វែងហ្នឹងដែលគាត់បានយកសពដែលគាត់របៀបថាគាត់ឃើញថ្ងៃម្សិលមិញហ្នឹងគឺនៅអង្គុយនៅកន្លែងចុងជើងគាត់ដេកហ្នឹងហើយគាត់ថាមនុស្សស្រីម្នាក់ហ្នឹងសក់វែងខ្លាំងមែនទែនស្រាប់តែពេលដែលគាត់ឃើញពេលហ្នឹងមនុស្សស្រីដែលអង្គុយសក់វែងហ្នឹងគឺងាកមើលមកកាន់បងសេភាដែលគាត់កំពុងតែដេកនៅលើខេហ្នឹងដែលគាត់ថាពេលហ្នឹងបងសេភាថាមនុស្សស្រីម្នាក់ហ្នឹងទឹកមុខគួរឲ្យខ្លាចខ្លាំងមែនទែនហើយភ្នែកគឺឡើងក្រហមខ្លាំងហ្មងណាបងប្អូនដែលគាត់ថាពេលហ្នឹងមុខលង្ហើមឡើងអាឡែអាលួយមើលទៅគួរឲ្យខ្លាចណាហើយគ្រាន់តែបងសេភាគាត់ឃើញនៅពេលហ្នឹងគឺគាត់ចាប់ផ្ដើមមានការភ័យមានការខ្លាចណាប៉ុន្តែការដែលគាត់បានឃើញហ្នឹងណាបងប្អូនតាមពិតទៅបងសេភាគឺគាត់យល់សពនោះទេគ្រាន់តែបងភាគាត់បើកភ្នែកឡើងមកស្រាប់តែគាត់អត់មើលទៅកាន់កន្លែងចុងជើងហ្នឹងគឺគាត់អត់មានបានឃើញខ្មោចស្រីម្នាក់ហ្នឹងនៅកន្លែងចុងជើងរបស់គាត់ទេនិយាយទៅគឺគាត់យល់សពណាប៉ុន្តែក្នុងយល់សពហ្នឹងបងសេភាគាត់ថាដូចគាត់ឃើញមែនតែនៅកន្លែងចុងជើងគាត់អញ្ចឹងណារហូតដល់ស្អែកឡើងពេលហ្នឹងបងភាគាត់ក៏ដូចថាទៅធ្វើការងាររបស់គាត់ណាប៉ុន្តែនៅពេលថ្ងៃហ្នឹងផងដែរបងប្អូនរបស់គាត់2នាក់ទៀតដែលពួកគាត់បានទៅធ្វើការងារនៅខេត្តហ្នឹងពួកគាត់ក៏ត្រឡប់មកកន្លែងបន្ទប់ជួលមួយហ្នឹងវិញណាចុះពេលដែលពួកគាត់ត្រឡប់ដល់កន្លែងបន្ទប់ជួលមួយហ្នឹងហើយពួកគាត់ក៏ដូចថានៅសង្ងំគេនៅសង្ងំអីនៅក្នុងបន្ទប់ហ្នឹងណាពួកដោយសារតែពួកគាត់ធ្វើដំណើរមកហ្នឹងក៏វារៀងហត់វារៀងអីអញ្ចឹងទៅអញ្ចឹងដល់ពេលពួកគាត់នៅក្នុងបន្ទប់ជួលមួយហ្នឹងល្ងាចឡើងបងភាគាត់ក៏បានចេញពីធ្វើការងាររបស់គាត់ហ្នឹងបងភាគាត់ក៏ត្រឡប់ទៅបន្ទប់ជួលរបស់គាត់វិញណាពេលដែលបងភាគាត់ទៅដល់បន្ទប់ជួលរបស់គាត់ហើយគាត់ថាពេលហ្នឹងដល់ពេលហ្នឹងបងភាគាត់ក៏បានយករឿងដែលគាត់បានឃើញបានជួបហ្នឹងយកទៅនិយាយប្រាប់បងប្អូនពួកគាត់2នាក់ហ្នឹងណាអញ្ចឹងដល់ពេលពួកគាត់កំពុងតែនិយាយរឿងរ៉ាវហ្នឹងណាស្រាប់តែនៅក្នុងបន្ទប់របស់បងភាដែលគាត់កំពុងតែជួលណាគឺបានដាច់ភ្លើងល្ងឹតឆុងតែម្ដងស្រាប់តែពេលហ្នឹងបងភាគឺគាត់របៀបថាគាត់ឆ្ងល់ណាព្រោះរាល់ថ្ងៃគាត់នៅហ្នឹង
យប់ឡើងអីគឺអត់ដែរមានបញ្ហាដាច់ភ្លើងដាច់អីអញ្ចឹងណាអញ្ចឹងគ្រាន់តែគាត់និយាយរឿងរ៉ាវនឹងប្រាប់ទៅកាន់បងប្អូន2នាក់គាត់ហើយគឺស្រាប់តែដាច់ភ្លើងយកហ្មងបន្ទាប់មកទៀតបងភាគាត់ក៏បានដើរចេញពីបន្ទប់នឹងទៅមើលអាតាមបន្ទប់គេដែលគេជួលចិត្តនឹងដែរណាប៉ុន្តែដល់ពេលគាត់ដើរទៅមើលគឺគាត់ថាភ្លើងបន្ទប់ជួលគេផ្សេងហ្នឹងគឺអត់មានដាច់តែមានអីដូចគាត់ទេភ្លើងបន្ទប់គេហ្នឹងនៅភ្លឺតាមធម្មតាអញ្ចឹងទៅអញ្ចឹងបងភាក៏គាត់ឆ្ងល់ដែរថាមិនបានដាច់ភ្លើងតែបន្ទប់គាត់ឬក៏វាលោតឌីសុងទ័រឬក៏ដាច់មិនអីមិនហ្នឹងណាអញ្ចឹងបងភាពេលហ្នឹងគាត់ក៏ដូចថាមិនបានទៅស្តេសួរម្ចាស់ផ្ទះគេដែរគាត់ថាប្រហែលជាចាំស្អែកចាំអីចឹងបានគាត់ប្រាប់ម្ចាស់ផ្ទះជួលគេអញ្ចឹងណាអញ្ចឹងពេលយប់ហ្នឹងនៅពេលដែលបងភាគាត់ដូចថាដើរទៅបន្ទប់វិញបងភាគាត់ក៏រៀបចំទៅមួយទឹកមួយអីអញ្ចឹងណាប៉ុន្តែគាត់ថាចេះបន្ទប់ទឹកដែលពួកគាត់ប្រើប្រាស់ហ្នឹងគឺអត់នៅក្នុងបន្ទប់ជួលរបស់គាត់នោះទេដែលបន្ទប់សម្រាប់មួយទឹកមួយអីហ្នឹងគឺវាស្ថិតនៅខាងក្រៅកន្លែងផ្លូវដើរហ្នឹងអញ្ចឹងដល់ពេលអាកន្លែងផ្លូវដើរទៅបន្ទប់ទឹកហ្នឹងផងដែរបងភាគាត់ថាកន្លែងផ្លូវហ្នឹងគឺវាល្ងឹតខ្លាំងមែនទែនអញ្ចឹងពេលដែលបងភាគាត់ដើរទៅមួយទឹកគឺពេលហ្នឹងគាត់កាន់ពិលទូរស័ព្ទរបស់គាត់ហ្នឹងដើរទៅអញ្ចឹងទៅចិត្តដល់ពេលគាត់ចូលទៅមួយទឹកមួយអីហើយពេលហ្នឹងបងភាគាត់ក៏ដើរចេញពីបន្ទប់ទឹកហ្នឹងដើរសម្ដៅមកបន្ទប់របស់គាត់វិញប៉ុន្តែកំឡុងពេលដែលគាត់ដើរមកដល់ពាក្យកណ្ដាលផ្លូវចិត្តដល់បន្ទប់ហ្នឹងស្រាប់តែពេលហ្នឹងបងភាគាត់កាន់ពិលទូរស័ព្ទរបស់គាត់ហ្នឹងគាត់ប្រចាំងមើលតាមផ្លូវហ្នឹងស្រាប់តែពេលគាត់ប្រចាំងអាពិលទូរស័ព្ទហ្នឹងគឺបងភាគាត់បានឃើញមនុស្សស្រីម្នាក់ហើយសក់វែងខ្លាំងមែនទែនហើយស្លៀករ៉ូបសគឺបានឈរនៅកណ្ដាលផ្លូវកន្លែងផ្លូវដើរហ្នឹងហ្មងណាគាត់ថាពេលដែលបងភាគាត់ឃើញមនុស្សស្រីម្នាក់ហ្នឹងហើយមនុស្សស្រីម្នាក់ហ្នឹងគឺទឹកមុខវាគួរឲ្យខ្លាចខ្លាំងមែនទែននិយាយទៅឡើងអាលេលួយមុខប្រឡាក់សិតតែឈាមអញ្ចឹងណាហើយសក់វែងខ្លាំងមែនទែនហើយគ្រាន់តែបងភាគាត់ឃើញមនុស្សស្រីម្នាក់ហ្នឹងហើយគឺគាត់គាំងនៅតាមផ្លូវដែលគាត់ដើរហ្នឹងហ្មងគឺគាត់ចង់ស្រែកក៏ស្រែករួចចង់រើខ្លួនក៏រើរួចណាវាថាមនុស្សឃើញខ្មោចហើយគឺគាំងនៅកន្លែងហ្នឹងតែម្ដងអញ្ចឹងដល់ពេលបងប្អូនរបស់គាត់2នាក់ទៀតនៅក្នុងបន្ទប់ហ្នឹងគឺអត់ទាន់ឃើញបងភាគាត់ដើរមកបន្ទប់វិញពេលហ្នឹងបងប្អូនរបស់គាត់ហ្នឹងក៏បានដើរមកបន្ទប់ទឹកហ្នឹងដើម្បីមករកបងភាស្រាប់តែគាត់ដើរមកហ្នឹងគឺគាត់បានឃើញបងភានៅឈរកន្លែងតាមផ្លូវហ្នឹងគឺឈរនៅឡើងស្ងៀមហ្មងគឺគាត់អត់មានកម្រើកខ្លួនឬក៏ដូចថាកម្រើកដៃកម្រើកជើងណាគឺគាត់ឈរនៅឡើងស្ងៀមត្រឹងមកកន្លែងហ្មងណាចឹងដល់ពេលបងប្អូនរបស់គាត់ឃើញថាបងភាគាត់មើលទៅរៀងចម្លែកឈរអត់មានកម្រើកដៃកម្រើកជើងគាត់ក៏បានដើរទៅជិតហើយគាត់ស្រែកសួរបងភាថាបងភាគ្រាន់តែបងភាគាត់ឮបងប្អូនរបស់គាត់ស្រែកអញ្ចឹងគាត់គឺបានភ្ញាក់ស្មារតីភ្ញាក់អាពេលដែលគាត់បានឃើញទាំងភ័យទាំងខ្លាចទាំងគាំងហ្នឹងគឺអារម្មណ៍របស់គាត់ប្រមូលមកវិញណាដល់ពេលអញ្ចឹងបងភាគាត់ក៏អត់តន់យករឿងដែលគាត់បានឃើញហ្នឹងទៅប្រាប់បងប្អូនពួកគាត់ទាំង2នាក់ដែរពេលដែលគាត់ដើរចូលទៅបន្ទប់វិញគាត់ក៏ដូចថាហៅបងប្អូនរបស់គាត់2នាក់ទៀតណាមកនិយាយខ្សឹបគ្នាថាចេះមិញហ្នឹងពេលដែលគាត់ទៅបន្ទប់ទឹកហើយគាត់ចេញមកវិញហ្នឹងគឺគាត់បានឃើញខ្មោចស្រីម្នាក់ហើយសក់វែងខ្លាំងមែនទែនគឺវាបានមកឈរនៅកណ្ដាលផ្លូវហើយគាត់ឃើញពេលហ្នឹងគឺគាត់ភ័យខ្លាចឡើងគាំងបានឈរនៅឡើងស្ងៀមអញ្ចឹងណាពេលដែលបងប្អូនរបស់គាត់ដើររហ្នឹងបានគាត់ថាស្រែកហៅបងភាហ្នឹងបានគាត់ដឹងខ្លួនឡើងវិញណាបន្ទាប់មកទៀតនៅយប់ហ្នឹងផងដែរក្រោយពេលបងភាគាត់បានជួបហេតុការណ៍ហ្នឹងហើយបងភាគឺគាត់ភ័យខ្លាចខ្លាំងពេកដល់ថ្នាក់គាត់ធ្លាក់ខ្លួនឈឺប្រហែលជា 2-3 ថ្ងៃណាអញ្ចឹងអាការៈដែលបងភាគាត់ឈឺគាត់ភ័យគាត់ខ្លាចហ្នឹងគឺបងភាគាត់បានទៅធ្វើការនោះទេព្រោះដោយសារតែអារឿងរ៉ាវដែលគាត់បានជួបហ្នឹងវាសាហាវខ្លាំងពេកអញ្ចឹងហើយពេលហ្នឹងបងប្អូនរបស់បងភាហ្នឹងពួកគាត់ក៏បាននាំបងភាទៅស្រុកទៅអីដើម្បីឲ្យឪពុកម្ដាយរបស់គាត់ហ្នឹងស្រោចទឹកស្រោចអីអញ្ចឹងណានាំទៅវត្តស្រោចទឹកស្រោចអីអញ្ចឹងទៅអញ្ចឹងក្រោយពេលដែលបងភាគាត់ទៅវត្តស្រោចទឹកស្រោចអីហើយគាត់ក៏អត់ទាន់ដូចថាអាការៈដែលគាត់បានឃើញខ្មោចហ្នឹងនៅភ័យនៅខ្លាចហ្នឹងគឺអត់ទាន់បាត់នៅឡើយនោះទេហើយអាកំឡុងពេលដែលគាត់ទៅស្រុកហ្នឹងណាអ្នកចិត្តខាងរបស់បងភាហ្នឹងគឺពួកគាត់បានឃើញថាពេលយប់ឡើងពួកគាត់បានឃើញភ្លើងអីខៀវហោះជុំវិញផ្ទះរបស់បងភាតែម្ដងអញ្ចឹងគាត់ថាពេលដែលអ្នកចិត្តខាងនិយាយប្រាប់បងភាអញ្ចឹងគឺបងភាដឹងហើយគឺគាត់រត់តែភ័យរត់តែខ្លាចជាងមុនទៀតក្រោយមកទៀតពេលដែលគាត់ទៅនៅស្រុកហ្នឹងម៉ាក់របស់បងភាហ្នឹងក៏បាននាំបងភាទៅកាន់កន្លែងគ្រូគេមកកន្លែងដែលគេចេះមើលចេះអីអញ្ចឹងណាអញ្ចឹងគ្រូម្នាក់ហ្នឹងក្រោយពេលបងភាគាត់ទៅដល់កន្លែងផ្ទះគ្រូហ្នឹងហើយគ្រូម្នាក់ហ្នឹងក៏បានរៀបរាប់ប្រាប់បងភាថាអញ្ចេះនៅកន្លែងបន្ទប់ដែលបងភាគាត់ជួលនៅម្ពិញហ្នឹងគឺមានវិញ្ញាណខ្មោចនៅកន្លែងហ្នឹងហើយវិញ្ញាណខ្មោចស្រីម្នាក់ហ្នឹងគាត់ថាបើសិនជាបងភាហ្នឹងគាត់
อดบานไซน์ไอ้ดะออยเกหรือทำมอนชาวมอนไอ้เกะคือเกเนอแต่ตามลงปลายก่อนจังละหดจังตัวแต่ก่อนนั้นโยมอนชาวโยนั้นโยแต่ไซน์เกบานเกนั้นอ่ะเล่นลงเล่นปลายก่อนติดจังกลายไปบ่งพีก่อนลืนจังหายนะบ่งพีก่อนก่อด้วยท่าไปแต่ก่อนล่างเตอประตูจูระบอกก่อนเนิ่มปิงนั้นบ่งพีก่อนกับบานรีบจอมขึงสำนักไซน์đặt ai bật tục nâng kế nè vậy tức cứ qua đi trong sầm này món ở chai món ai sign thoại kia chẳng tới bàn rương ra nó có bồng phê lên bàn chụp hai ca chậm lại chết đây một tái có than trẻ nó pe nó bồng phê quát cả ban từ xua y môi để quát cứ chỉ nhẹ lụa ở chập hôi nơi cái này nắng á có số than nơi bật tục để quát bàn chua nơi nắng á vì muốn thọp miên bánh ha ấy cả làng on pe nắng y nè để quát lụa chập hôi nắng quát cả ban phèp bồng phê bên than trẻ nơi bật tục đào này chua nắng vì muốn cứ thọp miên ở song xa mà cú đại ở bộ quạt nó run nơi nâng và ta có thanh trẻ song xa mà cú nắng cứ những khmei na nó tê chầm lại mình được xây đại quạt ở chua tụng mùi nắng á cứ khmei xây mình nè nó cứ sọ quên hái sạt clang mình tên do đập pi nè nó quạt run nơi giờ mỗi khi dân tới là hô đột nè miền cầu miền ấy miền từng ngôn miền ấy dân tới khang pro khơi là khang xây nó miền từng ngôn khang pro nó có quạt nó rút trao khang xây tới nè cho đập khang xây nó quạt có miền từng ngôn miền ấy dân tới có quạt đôi tha khang chất song xa nó hột cháo có ban sầm lấp luôn là ca cho co nó không bật tục mùi nằng hay một nước xây mà nó cứ sọ quê nhá nè vậy tới cứ thấy sọ quê tiền chân ảo rương đai ở bong sẽ phi quạt khơi ở khmoi sấy nơi trong trường quạt nó không bật tục nắng vậy tới cứ khmoi khmei xây mẹ nắng nè chân pe đai bong phi quạt lư ở mình mẹ nắng quạt vậy phèm chân hói á bong phi quạt cò ở lên hiên chu nơi bật tục nắng tiệt đây cứ quạt ở sông đôi tha chụp chua nơi cái lại nâng hay quạt có tờ roti tăng tham mây tờ chua cái lại xế nhé nè chân rương ra đại bóng phia quạt ban chua bát té nắng cư miên tại pan năng nô tề hơi em mình có xôm ở con đòn bọc mai bóng ôn thành ở khnia đại com chấm này p đạp dãy rương là bỏ dương tăng bị đau hôm nó tì bên chó nữa 2% បើ admin និយាយទៅខុសឬក៏ប្រើពាក្យពេចន៍មិនសមរម្យខុសត្រង់ចំណុចយ៉ាងមួយឬក៏និយាយលឿនឬក៏និយាយទៅមិនសូវជាល្អក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងខន្តីអភ័យទោសមកដល់ admin ផងណាហើយបើសិនបើបងប្អូនទាំងអស់គ្នាស្រឡាញ់នៃការនិយាយរឿងរបស់ admin កុំភ្លេចចុច subscribe ឬក៏ដាក់រូបកណ្ដឹងដល់ channel admin អ្នកមួយផងនិងចូល comment ឬក៏ share វីដេអូរបស់ admin ហ្នឹងទៅកាន់ពុកម៉ែបងប្អូនដទៃទៀតដើម្បីឲ្យពួកគាត់ហ្នឹងបានស្ដាប់កំសាន្តទាំងអស់គ្នាហើយសម្រាប់វីដេអូរបស់យើងនៅថ្ងៃនេះ admin មានតែប៉ុណ្្នឹងទេហើយ admin ជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អហើយរឿងរ៉ាវរបស់យើងគឺមានតែប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀត